ថ្ងៃនេះផងដែរក៏សូមជម្រាបជូនព័ត៌មានសង្គមខ្លីមួយទៀតក្រោមចំណងជើងថានៅថ្ងៃអាទិត្យទី20ខែមេសាស្អែកនេះខ្ញុំនឹងទៅបំពេញទស្សនកិច្ចផ្លូវការនៅប្រទេសចិនរយៈពេល3ថ្ងៃថ្ងៃទី20-23មករាឆ្នាំ2019នៅក្នុងដំណើរទស្សនកិច្ចលើកនេះខ្ញុំមានគម្រោងពិភាក្សាការងារជាមួយលោកប្រធានាធិបតីចិនស៊ីជីនពីងនិងលោករដ្ឋមន្ត្រីចិនលីឃឺឈៀងដើម្បីពង្រឹងនូវចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការក្នុងនាមជាប្រទេសដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនៅក្នុងឱកាសនោះយើងនឹងមានកិច្ចពិភាក្សាលើការពង្រឹងវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មនិងវិនិយោគផងដែរអនុសាសន៍បាទរណៈនិងកិច្ចព្រមព្រៀងមួយចំនួនត្រូវបានពង្រឹងរួចហើយសម្រាប់ចុះហត្ថលេខាជាមួយភាគីមជ្ឈមណ្ឌលមិត្តចិនមានទំនាក់ទំនងល្អដូចជាបងប្អូននិងបានជួយកម្ពុជាយើងយ៉ាងច្រើនចាប់តាំងពីជំនាន់សម្ដេចតាទល់មកទល់សប្ដាហ៍នេះកម្ពុជាសូមអរគុណមិត្តចិនចំពោះការជួយជ្រោមជ្រែងទាំងឡាយដែលធ្វើឲ្យកម្ពុជារីកចម្រើនមកទល់សប្ដាហ៍សូមជូនពរបងប្អូនជនរួមជាតិបានសប្បាយរីករាយថ្ងៃសម្រាប់ចុងសប្ដាហ៍និងជួបតែសេចក្តីសុខចម្រុងចម្រើនគ្រប់គ្រប់គ្នាបាទសូមបញ្ចប់ព័ត៌មានខ្លីអរគុណសម្រាប់ការតាមដាន